ស្ងៀមទៅប៉ុណ្្នឹងហើយខ្មែរការនេះក្តាប់អានេះជាអង្គបងជីមកដាំសក់ណាមកដាក់មានលុយដាំដល់មកដាំនេះដាំនៅស្រុកនោះមានណាតិចតដឹកដើរលក់ខ្លួនឯងការរសក់នៃសក់ផ្អគេឲ្យឈ្មោះវាសក់អីបងសក់ផ្អដែរតែយ៉ាហេគេនេះអស់វានេះត្រីកាលដាំ30000ដាំតែដាំអស់មានដីហើយការរសក់ផ្អដាំបច្ចេកទេសគ្រប់ថងហើយបាទបងបងខាត់នឹងមួយថតការរសក់ធ្វើតាមឲ្យស្អាតបងជួយចាំបណ្ដាបណា